ឧបត្ថម្ភដោយភេសជ្ជៈបើកម្លាំងបាកាបាកាលើសពីភេសជ្ជៈបើកម្លាំងទឹកអនាម័យម៉ាលីសាគុណភាពល្អឥតខ្ចោះផលិតនៅប្រទេសអ៊ីតាលីជប៉ុន Line Clinic មានម៉ាស៊ីនលាងឈាមស្តង់ដារជប៉ុនដំបូងគេនៅកម្ពុជាឃ្លាំងលក់រថយន្ត CMR មានសេវាកម្មទិញលក់និងបង់រំលោះរថយន្តគ្រប់ប្រភេទ Gluta Fibery ធ្វើឲ្យស្បែកភ្លឺថ្លាស្រស់ស្អាតមានមន្តស្នេហ៍កាហ្វេសម្រាប់រាង Slimming ជាកាហ្វេដែលជួយសម្រាប់រាងលោកអ្នកឲ្យមានរាងស្រឡូនស្អាតប្រកបដោយភាពជឿជាក់គ្នាវិញបានអូនបានបើចង់ទៅគ្នារើមបាយដបនោះគុំឲ្យដូចដើមThank you.
ប្រមុខប្រពន្ធទៅចោលមកខាលុចឹងដូចមកស្មៃស្មៃអូនអូនពីអត់នៅក្នុងចប់ក្នុងជីវិតណាមកងចាស់បើតែចិត្តបងស្មោក្តីចេញពីចិនស្រីពេលដែលបងសូមអងអ្វីអ្វីស្នេហ៍ក៏អងណៃThank you.
ានលោកចង់ដូចមងស្នេហ៍អូនអស់ពីចិត្តមងចាស់បន្ទូតែចិត្តបងស្មោះមិនអើតែអូនអស់ពេញមួយមកចង់ទៅគ្នារឿងបាយដបនោះគុំឲ្យដូចដើមគិតចង់ដោះដៃតើហើយនៅវ័យមិនប្រកួតចិត្តព្រះក្ដីចាញ់ពីចិនស្រីពេលដែលបងសូនអងអ្វីអ្វីស្នេហ៍ក៏អងណៃនេះជាអារម្មណ៍ពិតរបស់ខ្ញុំកន្លងមកខ្ញុំបានស្រឡាញ់ស្រីម្នាក់ខ្ញុំក៏ដឹងដែរគេមិនស័ក្តិសមនឹងខ្ញុំទេប៉ុន្តែអារម្មណ៍របស់ខ្ញុំពេលដែលបានជួបនាងលើកដំបូងធ្វើឲ្យអារម្មណ៍របស់ខ្ញុំគិតថាខ្ញុំអាចសាងអនាគតជាមួយនឹងនាងបានក៏ប៉ុន្តែអ្វីដែលខ្ញុំរំពឹងទុកគឺគ្រាន់តែជាស្រមោលតែប៉ុណ្ណោះខ្ញុំដឹងតាមការពិតនាងមិនស្រឡាញ់ខ្ញុំទេប៉ុន្តែខ្ញុំព្យាយាមព្រោះខ្ញុំគិតថាបើខ្ញុំយកបេះដូងរបស់ខ្ញុំទៅទិញនាងគឺច្បាស់ជានាងមិនព្រមទេអញ្ចឹងហើយគឺមានតែខ្ញុំយកសម្ភារៈទៅអស់ទាញនាងដូចជាចិញ្ចៀនពេជ្រឡានទំនើបអ្វីក៏ដោយឲ្យតែបំណងប្រាថ្នារបស់នាងចង់បានគឺខ្ញុំបំពេញតាមតម្រូវការរបស់នាងទាំងអស់តែទីបំផុតទើបខ្ញុំដឹងថានាងមិនស្រឡាញ់ខ្ញុំទេគឺនាងស្រឡាញ់លួយខ្ញុំតែប៉ុណ្ណោះថ្ងៃមួយខ្ញុំក៏តាមតន់តែខ្ញុំមិនខឹងនឹងនាងទេព្រោះខ្ញុំគិតថាវាគ្រាន់តែជាការរាប់អានតែប៉ុណ្ណោះអ្វីដែលខ្ញុំគិតថានាងស្មោះជាមួយនឹងខ្ញុំនោះគឺគេកុហកខ្ញុំគេបោកប្រាស់ខ្ញុំគេបានធ្វើឲ្យខ្ញុំបាក់ចិត្តទៅលើនាងតែចង់បញ្ចប់គឺមិនមែនព្រោះតែលួយនោះទេគឺព្រោះតែខ្ញុំជាមនុស្សចាស់ហើយក៏ចង់ប្រាប់ថាមនុស្សចាស់ក៏មានបេះដូង